Xong mình chơi cứ cho ông dùng đây bậc cao mình to cái tâm là ca sạm là ca just one moment. Again, during the break, I noticed that the civil party lawyer is talking to the civil party who's actually giving evidence at this moment. I think it is improper. While the witness of the civil party is testifying afterwards, I have no problem with that. But I do find it, at least where I come from, this would be improper behavior because one can influence the testimony of a civil party or a witness while they're on the stand. They should have no contact that should go for the rest of us. I noticed that one of the civil party lawyers is shaking their head. Maybe in France it's permissible. But at least I would like to know what the rules are here. Thank you. Good morning, Your Honours. I'm not sure what the rules are in France or in Cambodia in relation to civil parties being spoken to during their testimony or during the breaks. But certainly, we would agree with our friend that when witnesses are giving evidence, there shouldn't be too much opportunity for counsel to speak to those witnesses to influence the testimony, if that was the case. And I'm sure that wasn't the case in this instance. But we would also ask, obviously also in relation to the accused, that when they're giving their evidence, that there shouldn't be discussion throughout that period on the topic on which they're giving evidence from. Oui, Monsieur le Président, je crois qu'il faudrait définitivement être clair sur ce sujet des parties civiles, qu'on continue à appeler des témoins. La partie civile, et M. Laverne l'a expliqué hier également, n'est pas un témoin, et par conséquent, de la même façon que les avocats des accusés discutent avec les accusés, les avocats des parties civiles peuvent discuter avec les parties civiles. C'est une règle qui existe devant les chambres extraordinaires et qui est issue du droit cambodgien et du droit romano-germanique. Je crois qu'il faudrait que nous cessions ce débat perpétuel et quotidien et que les choses soient acceptées telles que vous les avez d'ailleurs plusieurs fois rappelées. Je pense qu'il faudrait une bonne fois pour toutes rappeler cette règle élémentaire. Mr. President, just one minor clarification. I didn't object yesterday when they don't take an oath because I understand the difference. And I understand that in the French system, which we are more or less practicing in, at the end, after the trial chamber has all of the evidence, it will decide what evidence, what weight, if any, to give to any witnesses, including the civil party's testimony. And they may choose to give less weight because they were not under oath. That's a discretionary decision. I do find it, however, if we're going to have a clean and proper trial, that when someone is giving evidence, whether it's under oath or otherwise, during that process, that the parties have no communication with that witness or civil party, with the exception of the accused, which obviously they're entitled to consult with their lawyers, but I agree, not in particular with the subject for which they're being questioned. But I don't think it's a good practice if someone is on the stand and then the civil party then during the break coaches the witness on how to answer a question or gives them information. I'm not suggesting that that has happened, but I think that appearances are there
And I'm trying to avoid, or I would like to avoid a situation where at some other point I will have to raise that issue. The best practice is when the witnesses understand or the civil parties understand, there should be no communication. Likewise, the civil party should not be mingling with other civil parties while they're still giving evidence. That should be the rule. After they testified, I have no problem. There's a simple reason why proofing is not allowed. Now, this trial chamber has made an effort to allow the witnesses and civil parties to have access to their statements to read, but for the lawyers not to coach, not to advise. The purpose for that is so that you can have the purest evidence from the witnesses and civil parties mine. That's the evidence. And while I'm not suggesting that they're doing any coaching, I am suggesting that it gives the appearance that something improper is occurring. And the best approach is to just forbid it for all sides. Thank you. ក៏មិនចង់ឲ្យគាត់ធ្វើការប្រស្រ័យតាក់ទងជាមួយនឹងដើមដំណឹងរដ្ឋវិនីនោះឡើយទោះបីជាតាមរយៈការបង្ហាញនៅសញ្ញាណាមួយដល់ដើមដំណឹងរដ្ឋវិនីក៏ដោយអញ្ចឹងលោកប៉េអង្គបាទសូមគោរពលោកប្រធានយើងមិនគួរមានវិធានណាមួយដែលមានការរើសអើងចំពោះមេធាវីនិងកូនក្តីរបស់ខ្លួនទេជនជាប់ចោតគាត់មានមេធាវីរបស់ខ្លួនគាត់មានសិទ្ធិ ពេញលេញនៅក្នុងការពិគ្រោះយោបល់គ្រប់ពេលជាមួយនឹងមេធាវីរបស់ខ្លួនទាំងផ្លូវច្បាប់ក៏ដោយបញ្ហាផ្សេងទៀតក៏ដោយចំណែកឯខាងដើមបណ្ដឹងរដ្ឋវិញនេះប្រសិនបើកូនក្តីរបស់យើងខ្ញុំមានសិទ្ធិនៅក្នុងការពិគ្រោះយោបល់ជាមួយនឹងកូនមេធាវីរបស់ខ្លួនទេនេះពុំមានស្មើភាពស្មើគ្នារវាងសិទ្ធិរបស់ភាគីនោះឡើយ ហើយម្យ៉ាងទៀតយើងគ្មានវិធានណាមួយហាមឃាត់មិនអោយមេធាវីដើមបណ្ដឹងរដ្ឋវិញនេះប្រស័យជាមួយនឹងកូនក្តីរបស់ខ្លួនទេហើយជាពិសេសទាំងបញ្ហាច្បាប់ឬក៏ថាបញ្ហាផ្សេងៗរបស់ដើមបណ្ដឹងរដ្ឋវិញនេះដើមបណ្ដឹងរដ្ឋវិញនេះមានភាពទន់ខ្សោយចាស់ហើយទាំងបញ្ហាសមត្ថភាពខាងចំណេះដឹងក៏មានកម្រិតដូច្នេះ ទាំងសុខភាពក៏មានបញ្ហាអាចមានបញ្ហាដូចគ្នាដែរអញ្ចឹងគួរតែទុកពេលគួរតែគោរពនៅសិទ្ធិរបស់ដើមបណ្ដឹងរដ្ឋវិញនេះនៅក្នុងការប្រស័យតាក់ទងជាមួយមេធាវីនៅក្នុងការស្គាល់សុខទុក្ខនឹងក៏ដូចជាបញ្ហាផ្លូវច្បាប់ដែរហើយអញ្ចឹងនេះគឺជាសិទ្ធិមួយដែលថាត្រូវតែមានស្មើគ្នារវាងភាគីនិងភាគីដែលមិនអាចឲ្យមានការរើសអើងចំពោះសិទ្ធិនេះបានទេ សូមលោកប្រធានអនុញ្ញាតឲ្យបាទសូមអរគុណលោកប្រធានខ្ញុំសូមជំទាស់ទាំងស្រុងទៅនឹងអ្វីដែលសហមេតាវីអន្តរជាតិខាងការពារក្តីបានលើកឡើងនេះគឺវាផ្ទុយទៅនឹងទំនៀមទម្លាប់ច្បាប់ដែលធ្លាប់អនុវត្តនៅក្នុងប្រទេសកម្ពុជាយើងពីព្រោះថានៅទាំងនៅក្នុងតុលាការជាតិក៏ដោយទាំងនៅក្នុងវិធានផ្ទៃក្នុងនៃ អង្គជំនុំជម្រះសាលាដំបងនេះក៏ដោយគឺថាដើមបណ្ដឹងរដ្ឋវេនីគាត់ទទួលសិទ្ធិការពារផលប្រយោជន៍របស់គាត់គ្រប់ដំណាក់កាលដូច្នេះការប្រស័យពាក់ព័ន្ធរវាងមេធាវីនិងកូនក្តីគឺជាសិទ្ធិរបស់ដើមបណ្ដឹងរដ្ឋវេនីនិងជាសិទ្ធិរបស់មេធាវីដើមបណ្ដឹងរដ្ឋវេនីគ្មានភាគីណាមួយអាចជ្រៀតជ្រែកអំពីសិទ្ធិនេះបានទេហើយសិទ្ធិនេះ ក៏ប្រៀបដូចជាសិទ្ធិប្រស័យតាក់ទងរបស់មេធាវីជន់ជាប់ចោតនឹងជាមួយនឹងកូនក្តីរបស់គាត់ដែរដូច្នេះខ្ញុំក្នុងនាមជាមេធាវីតំណាងឲ្យដើមបណ្ដឹងរដ្ឋវេនីខ្ញុំសូមឲ្យអង្គជំនុំជម្រះសាលាដំបងមេត្តាទទួលស្គាល់សិទ្ធិនេះគ្រប់ដំណាក់កាលទាំងអស់នៅក្នុងការប្រស័យតាក់ទងគ្នាហើយក៏ដូចជាអ្វីដែលយើងបានធ្វើនៅក្នុងសំណុំរឿង001ផងដែរសូមអរគុណ បញ្ហានេះដូចជានៅតែមិនទាន់ច្បាស់លាស់ហើយដើម្បីបញ្ជាក់ច្បាស់លាស់ជាការអនុវត្តតាមច្បាប់ជាតិក៏ដូចជាវិធានផ្ទៃក្នុងដែលនោះគឺថាដើមបណ្ដឹងរដ្ឋវិនីក៏ជាភាគីនៃរឿងក្តីដែរ
នេះគឺច្បាស់លាស់ហើយហើយប្រសិនបើមានបទបញ្ញត្តិដែលចែងពាក់ព័ន្ធជាមួយនឹងជនជាប់ចោតនិងសាក់សីដែលបានចែងនៅក្នុងវិធាន83ការបង្ហាញខ្លួនចំពោះមុខអង្គជំនុំជម្រះត្រង់អនុកថាខណ្ឌ 2 បាទមិនមានទេយើងចាប់ផ្ដើមកិច្ចដំណើរការរបស់យើងមុននឹងចាប់គោលវេទិកាទៅសហប្រិយញ្ញាដើម្បីមានឱកាសក្នុងការសួរទៅដល់ដើមម្ដងរដ្ឋប្រវេនីអង្គជំរះសូមជម្រាបដល់ភាគីនិងសាធារណជនបានជ្រាបថាអង្គជំនុំជម្រះមានបំណងស្ដាប់សក្ខីកម្មសាក្សី TC-WU-395នៅរុស្ស៊ីលនេះ នឹងនៅថ្ងៃស្អែកតែដោយលក្ខណៈសំខាន់នៃសាក្សីរូបនេះគួបផ្សំនឹងបញ្ហាសុខភាពផ្ទាល់ខ្លួនរបស់គាត់ផងនោះហេតុនេះក្នុងករណីឬកលៈទេសៈណាមួយដែលអង្គជំរះមិនអាចស្ដាប់សក្ខីកម្មសាក្សីរូបនេះបានចប់សពគ្រប់តាម
ពេលវេលាដែលបានគ្រោងទុកនោះនោះគឺអង្គជំរះនិងបន្តធ្វើសកម្មភាពនៅថ្ងៃសុក្រទី9ធ្នូឆ្នាំ2016ថែមទៀតដើម្បីបញ្ចប់នៅការផ្ដល់សក្តិកម្មចំពោះសាក់សីដ៏សំខាន់នេះម្យ៉ាងទៀតដោយសារបញ្ហាបច្ចេកទេសនៃការស្ដាប់សក្តិកម្មតាមមធ្យោបាយសោតទស្សន៍តាមមានការលំបាកនិងបញ្ហាសុខភាពរបស់គាត់ដែលមានជំងឺនិងមានភាពចាស់ជារៀងហើយនោះដូច្នេះសាក់សីធីស៊ីដែលយូ390ក្រាមនេះអង្គជំរះសម្រេចអនុញ្ញាតឲ្យភាគីអាចស
ອັນນີ້ខ្ញុំມັນជាអានេះវាវិញឆ្ងាយទេវាវាខ្លះៗណាតាមជួលតាមដកគ្រឿងណាវាអត់ជួលអត់ដកតាមកូលការណ៎ចង់ថាខចំណុចអីអានោះមិនទុនច្បាស់ណាអបើខ្ញុំបន្ថែមទៀត ខណាវាច្បាស់ហើយក៏ទុកអញ្ចឹងខ្ញុំឆ្លើយខណាវាមិនមិនឃើញណាខមួយខពេណាអញ្ចឹងដើមវាណាអញ្ចឹងអោយពូបងបងពូពូអោយជួយបង្ហាញអោយវាចំណុចនេះណាចង់សួរអញ្ចឹងអ៊ំថា អ្នកសើបអង្កេតគេសំធ្លាប់សំភារអំធ្លាប់ជួបញ៉ៃមួយអំណាសំភារអំសំភារហ្នឹងសំភារនៅភ្នំពេញឬសំភារនៅរតនគិរីគេសំភារហ្នឹងនៅណាអំគេគេចោះទៅជួបញ៉ៃមួយអំណាសំភារគេកត់ត្រាអីហ្នឹងនៅភ្នំពេញឬក៏នៅរតនគិរីនៅភ្នំពេញនេះដែរ Je crois comprendre qu'en fait, il a rempli donc un formulaire de victimes, et peut-être que ça s'est passé à Ratanakiri, et puis qu'ensuite il a été interrogé à Phnom Penh par les juges d'instruction. Je voudrais revenir au moment où vous êtes engagé, vous avez été recruté dans le mouvement révolutionnaire au nord-est. Est-ce que vous vous souvenez à quelle période les Khmers rouges sont-ils arrivés dans la région de Stung Treng? ជួអញ្ចឹងដែរហ្នឹងហើយខ្មែរក្រហមទៅដល់ស្ទឹងត្រែងពេលណាអំឆ្នាំណាពេលណាឆ្នាំមកក៏ផ្លេចដែរផ្លេចឆ្នាំអញ្ចឹងតែនៅយាយយាតាមឃើញណាតាមយើងយល់ណាអញ្ចឹងមេក្រហមវាបំផុសចលនាដើម ខ្ញុំអត់ដឹងទេអត់ឮទេតើគេថាមេឃហមគេថាបតវត្តដែរអញ្ចឹងយើងមិនហៅបតវត្តគេថាឡៅយើងធ្វើបតវត្តធ្វើចុះធ្វើឡើងអត់កើតអត់កើតយ៉ាងម៉េចចឹង Monsieur la partie civile, j'ai des difficultés parce que la traduction arrive assez longtemps après le début de la réponse, ce qui fait que si la partie civile répond à une autre question que la mienne, je ne peux pas immédiatement m'en rendre compte. Je voudrais simplement revenir à ces premiers moments où des personnes vous ont convaincu de rentrer dans le mouvement. Qu'est-ce qu'on vous a dit au moment où ces personnes appartenant au mouvement révolutionnaire vous ont approché? Qu'est-ce qu'ils vous ont dit pour que vous vous battiez ou que vous soyez à leur côté? ជាមួយពួកគេគេអត់ប្រាប់ឲ្យលោកធ្វើអីខ្លះបាទ
การนั้นว่าเกิดปรามใหญ่ยืนโทรปฏิวัติทำไปบำเรอจีดบำเรอจีดดำดอกเตยังบำเรอจีดดำไปอากาช่างอจีดไปจำราดช่ำกี่กันเนี่ยมันโดมันดาแล้วก่อช่างจนระบบก่อช่างตีกรงยังอันนั้นปัญหาเพียงใช้ยังเวียโดยเวียอัดเคยดาเธอโจเธอลางหายเคยต่อก่อช่างยังไม่เวียเตะก็มันก็ภูมิก็มันก็อย่างไรก่อช้างยังไม่ก็มันเจ๋งอย่างอันนั้นตรงนี้เวียอัดก็เตะ merci สมดุลสมองคนEst-ce que vous avez été volontairement, vous êtes volontairement engagé dans le mouvement ou il y avait un aspect de contrainte? Est-ce que vous avez été un peu forcé? กรรมบาลดกน้อมเบอร์เรื่องดกน้อมกรรมบาลดกน้อมอบรมกำลังชากุมจังอ้อเบอร์จังเวียคลาเวียยุ่งคลาเวียอัดยุ่งจังเรื่องนี้ฮะเวียต่อคลาเวียมันยุ่งก็ท้าแข่งจังแข่งมวยเปเทียดอ่ะยืมอบรมเทียดอ่ะก็ท้ายืมมันรอจังแน่เวียโดยไปชื่อบาลเลยนะมาบอกอบรมว่ากำลังชาคมเนี่ยเวียจองเวียบาลจองเวียฉลาดจองเวียยุลฉบับเรื่องยืมก่อช่างเตะจีดอันนี้ก็คลาเวียจองคลาเวียออดอันยังเรื่องนี้เวียไปบะเวียไปบะแมน merci ลูบาสมอคุณ merci monsieur je voudrais venir maintenant au moment où vous étiez messager et si j'ai bien compris vous avez été messager avant de devenir chef du village à l'époque où vous étiez messager vous nous avez dit tout à l'heure que vous apportiez des messages à Van mais lorsque vous deviez apporter des messages au niveau de la commune de votre village ou du groupe savez-vous d'où venaient ces messages? Comment est-ce qu'on vous les donnait? Qui vous les donnait? Oh, อันนี้ก็จะมีบทไอ้กีจูนออยตามกรรมบาก็ตัวการนี่นะไอ้จูนออยอย่างอันน้องก็น้องเตี้ยก็น้องอาโอไอ้ตัวการอบรมมากรรมบาเนี่ยนะอย่างนั่งเธอเจ้าเธอเลิกถ้าโดยเวียมันเคยทลายไอ้ไม่ต้องโตนำมานาเวียบัดชึงโตยังเวียบัดโต merci ม
Lorsque vous étiez donc, lorsque vous étiez dans cette zone nord-est à cette époque-là, comment était organisée la zone? Est-ce qu'il y avait plusieurs échelons administratifs en dessous de la zone et jusqu'au village? บ่าเรื่องคณะกรรมาภิบาลเนี่ยมีตั้งแต่ครบดอลภูมิอย่างดอลภูมิได้เป็นอากาศก็ชับชายแผนกาเรียบชายตามกระเชษระยะกาจะตั้งได้อย่าง Est-ce qu'au-dessus du district, il y avait un autre échelon, juste au-dessus du district? Non, quand on a un échelon, il y a un échelon. Quand on a un échelon, เทียนคมเกเตเลยสรอกสรอกเลยคมคมภูมิน่ะเลยสรอกที่มีไอเตียนอันนั้นมอไปไหนหายอังกาไปเลยนี่น่ะมาไปเลยภูมิมีไอไปเลยภูมิภูมิมอไปคมนั้นบ้านภูมิไปเชิญระยะเว้นยังมา ไปเลยนะกรุงกรองชกชกก็กรุงคมปีหน้ากรุงกรองเลยสรอกเลยชกนี่เวลาเมียนก็แช่ไว้ได้อันนั้นตั้งไปเอาโดยจะตรงเมียชกตรงเมียเคสก็มอตามเชลยะเคสตั้งแต่ Merci. Toujours concernant les moyens de communication, quand vous receviez des instructions, comment étaient-elles apportées? Est-ce que c'était uniquement par des messagers ou y avait-il d'autres moyens de communication pour vous transmettre des instructions ou des ordres? การเงียบเอเวอร์เตียตองหาวเก็บจุ่มไอ้นี่นะยังหายปุ่ยเตียเรื่องสุดท้ายเพื่อเพียบการในหายเวอร์มอชับชายของพูมคุณเองยังเมียนจะเป็นนั่งเต็มจังตัวปอมเมียนตัวการในนอมบิทนาเลยตาม เนรสาหรือก็ตามไอ้อมตามเนรสบดหรือก็ไม่ตามแก่หาบจุ่มได้แก่หาบจุ่มมาแก่หาตามคมแก่ชกแก่จบต่อคมคมแล้วจบต่อภูมิอย่างเนี่ยตามเชริยะ Merci. Je voudrais revenir sur un mot que vous avez utilisé tout à l'heure, qui est le mot d'ennemi. Alors, vous avez déjà donné quelques indications, mais pour Anka, avant 75, qui était défini comme étant un ennemi? Est-ce que c'était un ennemi unique ou pouvait-il y avoir plusieurs sortes d'ennemis? Et dans ce cas-là,
Est-ce que vous pouvez nous en dire plus sur qui pouvait être considéré comme ennemi? ស្មានអណាវាថាអាយើងនឹងវាបោះថាភូមិគប់វាល្អអានឹងគេថាអត់មានឆត្រូវទេអត់មានអីអត់មានឆត្រូវនៅណាអត់មានសត្រូវបាទបោះអាវាមានល្អវាមានឆត្រូវនឹងផ្ទៃក្នុងយ៉ាងហ្នឹងពេលហ្នឹង អ្នកណាទៀតដែលជាគេហៅថាសត្រូវក្រៅពីអ្នកធ្វើមិនបានល្អហ្នឹងមានពីណាទៀតទេគេហៅថាត្រូវហៅកម្មបាយើងដឹកនាំទៅហើយវាសត្រូវបើវាត្រូវត្រូវវាកើតហើយអត់អីទេអត់អីទេអានេះបើវាមិនត្រូវនេះវាបកបាយទៅណាត្រូវហើយខ្មាំងហើយខ្មាំងហើយយើងមានទៅនឹង Merci. Vous avez dit tout à l'heure que vous aviez été promu, vous êtes passé de chef du village à chef de commune. Après avoir été chef de commune, est-ce que vous avez encore été promu? Quel était donc ce district? Quel était le numéro de ce district? Vous en souvenez-vous? ពួកអានឹងបងប្អូនខ្មែរដែរធ្វើដំណាំក្នុងស្រុកហ្នឹងណាដល់ហើយហ្នឹងខ្ញុំឡើងតខ្ញុំចូលខ្ញុំទៀតយ៉ាងខ្ញុំហើយពេលអានៅខុំនេះណាគាត់សួរថាពេលអ៊ំធ្វើនៅស្រុកហ្នឹងស្រុកឈ្មោះអីស្រុកហ្នឹងដងមាស្រុកដងមានអត់មានលេខទេអត់ទេស្រុកដងមានដងមាស Je vous remercie. Comment s'est passée cette nomination? Vous avez dit précédemment que les nominations se faisaient lors de réunions. Est-ce que c'est à l'occasion d'une réunion que vous avez été nommé chef du district Dang Dong Mis? គេប្រកលអាកុបក្រងអានេះប្រមាណគុំណាគុំប្រមាណភូមិប្រមាណយ៉ាងហើយហ្នឹងបើពេលទៅយកជាភាពការពេលថ្នាក់លើហៅតគុំយ៉ាងហៅតគុំថាគុំហ្នឹងយ៉ាងអញ្ចឹងគាត់ចង់សួរគាត់ថា À l'époque, vous avez été promu chef du district. Quelle est l'autorité qui vous a nommé lors de cette réunion? Tang tang
Est-ce que la est-ce que quand vous dites province, enfin, c'est ce que j'entends en français, est-ce que ça veut dire c'est l'équivalent de la zone ou c'est différent? Est-ce que vous vous souvenez de qui était alors le chef de la zone ou de la province à l'époque de votre nomination? Merci. Cela a été consigné en fait dans votre audition précédente, donc je pense qu'on pourra s'y référer si votre mémoire s'est détériorée depuis lors. Je voudrais encore poser 2-3 questions. Est-ce que dans la zone du nord-est, est-ce qu'il y avait une structure militaire? Est-ce qu'il y avait une division de l'armée qui était stationnée sur place? Est-ce que vous vous souvenez du nom d'une ou plusieurs divisions qu'il y avait dans votre zone nord-est, désignée peut-être par un numéro? Est-ce qu'après avoir été chef du district, vous avez encore été promu ou bien c'était votre plus haut poste? Et au-dessus du district, lorsque vous avez dit que vous aviez été chef du district, est-ce que par la suite vous avez encore été promu? Et si oui, pouvez-vous nous dire à quel poste? ហើយភូមិហ្នឹងបញ្ជាក្នុងឃុំអញ្ចឹងហើយឃុំហ្នឹងបញ្ជានៅស្រុកអញ្ចឹងមិនមានទៅនឹងអត់មានធ្វើអីទៀតទេបន្ទាប់ពីទៅស្រុកហើយអត់មានគេចាត់តាំងឲ្យធ្វើអីទៀតទេធ្វើធំអីផ្សេងទៀតទេមានធំហើយយើងឡើងអានេះវាជ័យគេហៅហ្នឹងតំបន់តំបត់ហ្នឹង
Merci. Vous n'avez pas été chef de secteur, vous dites. Est-ce que vous avez tout de même joué un rôle au niveau du secteur? Merci. J'aurais une question alors, vous étiez tout de même, ne fût-ce qu'au niveau du district, dans une position où vous pouviez recevoir certaines instructions venant d'Ankar. Pouvez-vous nous dire quelle était la position d'Ankar relativement à la religion et à la pratique de la vénération des esprits ou des génies tutélaires? Je vous remercie. J'en ai terminé. Je vais demander à mon collègue de vous poser quelques questions concernant l'évacuation de Phnom Penh et l'arrivée éventuelle de personnes dans votre zone. Merci beaucoup. ខ្ញុំសូមអនុញ្ញាតពីលោកប្រធានដើម្បីសួរសំណួរប្រហែលជា10សំណួរបាទបើសិនជាមិនយល់ទាស់ទេបាទមិនអនុញ្ញាតទេពីព្រោះមានពេលវេលាចាយពេលអស់ហើយហើយចប់តែនឹងឯងណាតទៅនេះអង្គខ្ញុំរះសូមបកគលវិទ្យាទៅក្រមវិទ្យាការពីក្តីដោយក្រមវិទ្យាការពីក្តីនីមួយៗមានពេល 20 minutes ໃນក្នុងការសួរចំពោះដើមម្ដងរដ្ឋអបវិធិរូបនេះដោយចាប់ពីក្រមវិទ្យានួនជា
And ask that the times allowed be consistent with those that are provided. But in any event, if we had advance notice of the timing, particularly for this afternoon and for next week, it would certainly help in our preparation so that we can assist your honours as best as possible. នេះជាបញ្ហាប្រឈមហើយអង្គជំនះរំពឹងប្រមើលមើលថា
ការសិក្សាបទពិសោធន៍ពីមួយថ្ងៃទៅមួយថ្ងៃនេះពីនៅសប្តាហ៍ក្រោយឬក៏ចូលមកវិញនៅក្នុងអំឡុងដើមខែមករាទំនងជាអង្គជំនះនឹងមានមូលដ្ឋានក្នុងការគិតគូរថាតើកំណត់កម្រិតកំណត់របៀបណាដើម្បីឲ្យដំណើរការគ្រប់គ្រងសកម្មភាពនេះមានប្រសិទ្ធភាពជាងនេះប៉ុន្តែចំពោះមុខនេះគឺត្រូវមានពេលវេលាកម្រិតកំណត់នេះគឺយើងខ្ញុំបានប្រើពាក្យមួយគឺនៅភាពបត់បែនដែរនៅក្នុងការគ្រប់គ្រងកិច្ចដំណើរការសកម្មភាពតែទោះបីយ៉ាងណាគឺអង្គជំនះអរគុណនៅការកត់តម្កល់របស់លោកប្រញ្ញារងអន្តរជាតិពេលវេលាអត់រងចាំយើងទេដោយសារយើងមានបញ្ហាជាច្រើនដែលខុសពីផែនការដែលបានប្រមើលមើលនឹងគ្រោងទុកសម្រាប់សួរដេញដោលឥឡូវនេះដើម្បីច្បាស់លាស់ពីព្រោះពេលវេលាដូចជាអស់ហើយសម្រាប់មេធាវីការពារក្តីដូច្នេះទីអង្គជំនះសួរទៅក្រមសហមេធាវីនាំមុខតំណាងដើមម្ដងរដ្ឋបាលនីសួរថាតើនៅសប្តាហ៍ក្រោយអាចនាំគាត់អាចមកលោករមំយុននេះមកកាន់សកម្មការបានទៀតដែរឬទេអត់សូមគ្រប់លោកប្រធានចំពោះលទ្ធភាពសម្រាប់សប្តាហ៍ក្រោយខាងមេធាវីតំណាងដើមដឹងរដ្ឋវិញនេះយល់ថាមិនចោលជាបញ្ហាទេអាស្រ័យទៅលើការរៀបចំរបស់តុលាការសមត្ថលទ្ធភាពរបស់តុលាការខាងតុលាការនៅក្នុងការរៀបចំដើម្បីឲ្យគាត់ត្រឡប់មកវិញអញ្ចឹងមិនចោលជាបញ្ហាទេចំពោះបញ្ហានេះអរគុណបាទនៅការផ្ដល់នៅព័ត៌មាននេះ
ការដងយើងឃើញមកកំឃើញឬកញ្ជាអញ្ចាអញ្ចាយើងលឺគេថាជំរះមកពីភ្នំពេញអីហ្នឹងណាប៉ុន្តែយើងតនឹងចែកឆ្ដែងអត់ទេប៉ុន្តែលឺដំណឹងយ៉ាងលឺមែនអំលឺតាមរយៈអ្វីគេនិយាយប្រាប់ឬក៏អំលឺតាមរយៈទូរទស្សន៍ផ្សាយឬក៏មានប្រជាជនឬក៏មានបុគ្គលណាជំរាបអំដោយផ្ទាល់ឬក៏អំលឺតតគ្នា ឬតាតាគ្នាឬមកពេលខុកអាខេតមកពេលជ្រុកឬតាតាឃើញជាក់ស្ដែងផ្នែកខ្លួនឯងអត់យ៉ាងលើដំណឹងយ៉ាងតើអ៊ំអាចបញ្ជាក់បានច្បាស់ទេថាណានាគេដែលជំរាបអ៊ំនឹងឈ្មោះបុគ្គលដែលជំរាបនឹងណានាគេដែលប្រាប់អ៊ំអំពីការជំនឿនឹង ឈ្មោះតាណាគេអ៊ំអាចចាំបានទេអត់ចាប់អូខេឆ្លើយឆ្លើយឡងទៀតអត់ចាប់អរគុណអ៊ំតើមានចំនួនប្រជាជនប្រមាណអ្នកដែលត្រូវបានជម្លៀសពីទីក្រុងភ្នំពេញចូលទៅរស់នៅក្នុងតំបន់ដែលអ៊ំគ្រប់គ្រងពលគឺនៅក្នុងឃុំដែលអ៊ំគ្រប់គ្រងផ្ទាល់ ខ្ញុំអត់ចាំអត់ឆ្លាប់មិនមែនគេមករាការឲ្យយើងណាណោះតែលឺតាមគេថាណាលោកព្រះអញ្ញាចង់សួរអ៊ំថាប្រជាជននៅគេជំនឿពីភ្នំពេញយកពីភ្នំពេញហ្នឹងទៅនៅក្នុងឃុំអ៊ំហ្នឹងប៉ុន្មានអ្នកមានគេយកទៅឃុំអ៊ំយកទៅនៅភូមិអ៊ំហ្មងអត់មានបាទអរគុណអ៊ំអា អ៊ំអាចបញ្ជាក់បានអំពីមូលហេតុអ្វីបានជាមានការជំនះប្រជាជនការផ្លាស់ទីប្រជាជនពីកន្លែងមួយទៅកន្លែងមួយទៀតអ៊ំអាចដឹងពីមូលហេតុហ្នឹងឯងហើយបើដឹងតើណាគេប្រាប់អ៊ំពីមូលហេតុហ្នឹងរឿងនោះវាពេលភូមិនេះតើទុកភូមិនោះរឿងនេះលឺពេលគេដែរគេថាដោយថាភូមិនឹងភូមិទៅឯគ្នាណាភូមិអីអូន ប្រមាណណាប៉ន្តែយើងមិនឃើញជាក់ស្ដែងដែរភូមិហ្នឹងមិនខ្នីអមហេតុអីបានគេឲ្យផ្លាស់ពីភូមិមួយទៅភូមិមួយអូមកចេះពូភូមិឆេមដូចយើងជួបអញ្ចឹងខ្ញុំឈួរពូណាពូឈួរខ្ញុំហ្នឹងណាមានតែនឹងដែរឃើញជាក់ស្ដែងទៅផ្នែកក៏អត់ឃើញដែរយ៉ាងក៏អត់មានផតាងទេ ឬកញ្ជាយើងផ្នែកមិនឃើញបាទយើងអមដែលលើគេនិយាយប្រាប់ថាមូលហេតុមិនមានការចលាស់ប្រជាជនការផ្លាស់ទីប្រជាជនដូចនេះទេអត់មានដឹងលើនិន្នាយនិយាយប្រាប់ទេក៏ឡងមកឆ្លើយអត់ឆ្លើយបានដឹងទេអមមូលហេតុដែលគេឲ្យផ្លាស់ទីពីភូមិមួយទៅភូមិមួយហ្នឹងមានដឹងថាគេមកពីហេតុអីទេ វាឆ្ងល់វាអត់ដឹងហើយវាឆ្ងល់ណាស់ណែ
អរគុណអំញុំសូមសួរបន្តទៀតនៅពេលដែលមានប្រជាជនទីកំភ្នំពេញផ្លាស់ទីពីកន្លែងមួយទៅកន្លែងមួយឬក៏ប្រជាជនផ្លាស់ទីពីកន្លែងមួយទៅរស់នៅក្នុងតំបន់របស់អំតើអំសង្កេតឃើញការសម័យនោះការរស់នៅរបស់ប្រជាពលរដ្ឋនៅក្នុងសម័យនោះតើតឹងនឹងការរស់នៅក៏ដូចជាការធ្វើសកម្មភាពមិនអំយកឃើញយ៉ាងម៉េចដែរការសម័យនោះ Excuse me, Mr. President. That fact assumes a lot of evidence, none of which has come from the witness's mouth. Now, he's done this two or three times. I didn't want to interrupt. He's indicated what he heard. Now he's putting words into the witness's mouth and wants the witness to confirm. I believe he's asked all the questions on the declaration and he should move on. He's gracious enough to grant them 15 minutes. They should not be abusing it by trying to testify. ប្រាំនាទីនេះគឺថាមន្ត្រីណាយកសក្តិកម្មដោយការនាំមុខបែបនេះទេអរគុណលោកប្រធានខ្ញុំសូមអនុញ្ញាតបន្តអរលោកអ៊ំសូមអរលោកមេត្តាបញ្ជាក់អំពីគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាបាទនៅមុនឆ្នាំ1975តើអ៊ំបានដឹងឮថានៅពេលនោះ កម្មុជាក៏ដូចជាកម្មុជាប្រជាធិបតេយ្យក្នុងសម័យកាលនោះគេបានណែនាំគេបានដាក់ចេញស្ដីសម្រេចគេបានប្រាប់ទៅអំឲ្យធ្វើកិច្ចការអ្វីខ្លះហើយមិនឲ្យធ្វើកិច្ចការអ្វីខ្លះនៅក្នុងភូមិភាគឬក៏តំបន់ឬក៏ភូមិឃុំដែលអំគ្រប់គ្រងផ្ទាល់នោះមានន័យថាផែនការស្ដីសម្រេចឬក៏ការណែនាំពីថ្នាក់លើមកអំនឹង នៅក្នុងតំបន់ដែលអង្គគ្រប់គ្រងគេហាមឲ្យអង្គធ្វើអ្វីឬក៏គេអនុញ្ញាតឲ្យអង្គធ្វើអ្វី កាលដឹង ខ្ញុំ ធ្វើការក្នុងឃុំ hay thơ ca không khốm nó thơ không chọc dạ thơ không chọc nè cả nó đồng yên mấy cái tha tha cái nhóm này bại bại cái tha hào cái nhóm có mình đồng nhóm tha bại thế bại cầm chia ปันว่าเกิดเป็นชงชายล่ะខ្ញុំទៅបាក់អីបាក់អីអញ្ចឹងគេបានចាប់ខ្ញុំទៅដាក់ក្នុងពេញនេះដែរយ៉ាប៉ុន្តែចង់និយាយថាមុន 75 ហ្នឹងខាងបដិវត្តហ្នឹងគេប្រាប់ប្រជាជនហើយនឹងអ៊ំហ្នឹងឲ្យធ្វើអីខ្លះហើយគេមិនឲ្យយើងធ្វើអីខ្លះកាលនោះអ៊ំបាទ កាលនោះបើផែនការដែលថារឿងចាត់ចែងក្នុងភូមិក្នុងឃុំប្រាប់យើងធ្វើទៅឲ្យធ្វើអីអត់ឲ្យធ្វើអីធ្វើអាគណៈកម្មការភូមិយ៉ាហើយយើងនៅធ្វើក្នុងឃុំយ៉ាបណ្ដឹងបើយូរទៅ ទៅជួការជួនការការងារគេក្នុងស្រុកវាជ្រើនពេកវាឲ្យខ្វះមនុស្សទៅជួយនៅនឹងមលាយ៉ាមានប៉ុណ្ណឹងអរគុណអ៊ំខ្ញុំសូមសួរបន្តទៀតតើតើនឹងការរៀបអាពាហ៍ពិពាហ៍របស់ប្រជាពលរដ្ឋនៅក្នុងសម័យកាលនោះនៅក្នុងតំបន់ដែលអ៊ំគ្រប់គ្រងតើការរៀបចំអាពាហ៍ពិពាហ៍ការរៀបការប្តីប្រពន្ធនៅសម័យនោះយ៉ាងដូចម្តេចដែរអ៊ំ การนุ่งอัดกาเต้การจำนวนเธอไหมเพื่อเนี่ยวิตรกากันเนี่ยอันนี้วิตรอันนี้วิตรก็โยกันเนี่ยเดี๋ยวอัดกาครุกรมสมัยปะเดี๋ยววันยังไงอาจจำนวนปอดนั่นไงมุนนึงมุนมุนกากามุน
ដល់ថ្មីនេះអាចង្គមនឹងពោតនេះវាអត់បានកាទេយ៉ាង Yen is at the Pavilion and my pong and some onion of Chaka Sulu in the Panama Samokun. បាទអរគុណលោកសាវរិញ្ញាហើយមិញដល់ត្រូវដល់មេធាវីការពារក្តីហើយហើយឥឡូវនេះមានពេលបន្តិចបន្តួចប៉ុណ្ណោះអង្គជំនះចង់ដឹងពីខាងមេធាវីការពារក្តីវិញថាតើខ្លួននឹងមានគូបំណងក្នុងការសួរដល់ដើមដឹងរដ្ឋបព្វនីនេះដែរឬទេ សូមគោរពលោកប្រធានខ្ញុំខ្លួនខ្ញុំក៏មេធាវីការពារលោកនួនជាបូកទាំងអស់ទាំងមេធាវីអន្តរជាតិនិងខ្ញុំមានប្រហែលជាកន្លះម៉ោងខ្ញុំជឿថាពេលវេលាມັນអនុញ្ញាតអីទេបាទអរគុណអរគុណ Good morning, Mr. President. Yes, we do have some questions as well. Depending on what the other team does, we will decide how much time we need, but within the 20-minute period, we certainly can accomplish. ជម្រាបលោកប្រធានខាងយើងមានសំណួរតិចតួចដែរប្រហែលជាចំណាយពេលក្នុងពេលនាទីដែរបាទសូមអរគុណបាទអរគុណច្រើនឥឡូវនេះដោយសារពេលវេលាមិនអំណោយផលនៅក្នុងការស្ដាប់នៅសក្ខីកម្មរបស់ដើមម្ដងរដ្ឋបព្វនីរមមយន្ត ដោយហេតុនៅរុស្ស៊ីនេះអង្គជំរះត្រូវធ្វើសម្ដនាការសាក់សីដែលបានជម្រាបជូនរួចហើយដូច្នេះអង្គជំរះអរគុណចំពោះលោករមយន្តដែលបានខិតខំប្រឹងប្រែងឆ្លើយដល់សក្ខីកម្មទៅតាមសំណួររបស់ភាគីដែលពាក់ព័ន្ធនឹងបានសួរលោកប៉ុន្តែដោយសារ ថ្ងៃនេះអង្គជំរះមិនអាចបន្តការសួរសំណួរចំពោះលោកអញ្ចឹងលោកត្រូវអញ្ជើញមកកាន់តុលាការនេះម្ដងទៀតនៅក្នុងសប្ដាហ៍ក្រោយចំពោះពេលវេលាគឺអង្គជំរះនឹងជម្រាបជូនលោកតាមរយៈអង្គភាពដែលពាក់ព័ន្ធដើម្បីលោកបានជ្រាបហើយ Smith. Thank you, Your Honours. Bearing in mind that Your Honours has given the prosecution leave to leave the premises this afternoon, witness 395, we would ask for an hour and a half for that examination.
And also, whilst I'm on my feet, I would ask Your Honours, do Your Honours envisage any other witness tomorrow or accused testifying other than 395? That would really help us with our preparations for tomorrow, and I think the other parties as well. Thank you. អង្គជំរះបានជម្រាបហើយថាបញ្ហាដែលយើងមានផែនការនេះគឺចាប់ពីរសៀលនេះ ដោយអង្គជំរះគឺខិតខំប្រឹងប្រែងដើម្បីជំរុញនៅលទ្ធភាពក្នុងការធ្វើសកម្មភាពរបស់គាត់នឹងមានអាចប្រែប្រួលនៅក្នុងអំឡុងពេលនេះដោយអង្គជំរះគឺខិតខំប្រឹងប្រែងដើម្បីជំរុញនៅលទ្ធភាពក្នុងការធ្វើសកម្មភាពរបស់គាត់នឹងមានអាចប្រែប្រួលនៅក្នុងអំឡុងពេលនេះដោយអង្គជំរះគឺខិតខំប្រឹងប្រែងដើម្បីជំរុញនៅលទ្ធភាពក្នុងការធ្វើសកម្មភាពរបស់គាត់នឹងមានអាចប្រែប្រួលនៅក្នុងអំឡុងពេលនេះ ដោយសារមូលហេតុនៃបញ្ហាជាពិសេសគឺសុខភាពរបស់អ្នកដែលពាក់ព័ន្ធនឹងការជាគោលដៅនៃការសួរដូចជាភាគីនិងសាធារណជនបានឃើញជាក់ស្ដែងនឹងភ្នែកហើយគឺសុទ្ធតែមានអ្វីចាស់ដូច្នេះគឺនឹងអាចមានការប្រែប្រួលប៉ុន្តែការផែនការគឺអង្គជំនះបានជម្រាបហើយពីព្រោះខាងបច្ចេកទេសបានបញ្ជូនទៅដល់គោលដៅនៅលំនៅឋាននៃគោលដៅហើយហើយបានរៀបចំរួចហើយអញ្ចឹងហើយបានជាកិច្ចប្រឹងប្រែងរបស់អង្គជំនះនឹងគឺចាប់ផ្ដើមធ្វើនៅរុស្ស៊
ba le panha man che chob ai le ni ong jomreh ko bathaem bantit tiet dai sa panha man chbas loh rueang ka sdap saksai neu rusil ni doy je khnyom ban jomreb chun teng dai sa panha sokkhaphiep ning bachai kateh nei propuan sot tuh dai jeung tveu nung keu mien panha លំបាកដោយសារយើងបានសាក់ដបងម្ដងពីរដងហើយប៉ុន្តែនៅតែមិនប្រកាសបញ្ជាថាជាក់លាក់ថានឹងដំណើរការបានល្អដូច្នេះដើម្បីជាការត្រៀមលក្ខណៈសម្បត្តិសម្រាប់សកម្មភាពរសៀលនេះឲ្យបានប្រព្រឹត្តទៅដោយមិនខាតពេលនោះអង្គជំរះតម្រូវឲ្យលោករមមយុនមានវត្តមាននៅក្នុងកិច្ចនៅក្នុងរសៀលនេះនៅអង្គនៅអបតកយើងដើម្បីត្រៀមលក្ខណៈថាប្រសិនបើយើងមិនអាចធ្វើបានចំពោះសាក់សី395ទីគឺយើងអាចបន្តលោករមមយុនឲ្យចប់ទៅដើម្បីឲ្យអាចគាត់មានលទ្ធភាពត្រឡប់ទៅលំនៅឋានរបស់គាត់បានមិនត្រឡប់មកវិញផងសូមខាងភិក្ខីមេទវីតំណាងដើមម្ដងរដ្ឋមន្ត្រីជ្រាបហើយតែលើនេះដល់ពេលសំលមមនឹងសម្រាប់ពិសាថ្ងៃត្រង់ហើយអង្គជំនះប្រកាសសម្រាប់ដើម្បីពិសាថ្ងៃត្រង់ដោយសម្រាប់ចាប់ពីពេលនេះទៅរហូតដល់ម៉ោង 1:30 នាទីរសៀលនេះសូមអញ្ជើញចូលវិញហើយសូមអញ្ជើញភិក្ខុនិងសាធារណជនចូលមកវិញហើយបានមុនម៉ោង 1:30 នាទីជាកំណត់ហើយបង្កប់ឲ្យអនុរិយមន្ត្រីឃុំឃាំងនាំជនជាប់ចោតទាំង3រូបត្រឡប់ទៅកាន់មន្ទីរបន្ទប់រងចាំនៅក្រមសាលសមនការនេះហើយបង្កប់នាំខ្លួនគាត់ត្រឡប់មកកាន់សមនការនៅរសៀលនេះឲ្យបានមុនម៉ោង 1:30 នាទីជាកំណត់អញ្ជើញសម្រាប់ចុះសូមអញ្ជើញក្រោកឈរ